តែបេក្ខជនអ្នកណានឹងបង្កើតជាមួយនឹង music video ដែលល្អជាងគេនៅក្នុងសប្តាហ៍នេះ? វាគឺជា ដែលអ្នក Level Star នឹង surprise អ្នកទាំងអស់គ្នាដែលឲ្យបេក្ខជន3នាក់ដែលនឹងឡើងទៅវគ្គ final បង្កើតជាមួយនឹង story របស់ខ្លួនដោយបង្កើតជាមួយនឹង music video ដើម្បីបង្ហាញឲ្យអ្នកទាំងអស់គ្នានៅសប្តាហ៍នេះឥឡូវយើងមកស្ដាប់ជាមួយនឹង Slide O។ ហ្នឹងខ្ញុំបាននិយាយពី topic ខ្ញុំបានចាប់ក្តីសម័យតាំងពីតូចមកអញ្ចឹង។ ទី2គឺ JX។ ខ្ញុំជាក្មេងរោងចក្រធ្វើការបដានិង rap បដាខ្ញុំអត់ខ្វល់ពីណាគេមើលមកខ្ញុំមិនទេ។ ទី3គឺ Chris Diva។ វាគឺជាការចងក្រងនៃជីវិតរបស់ខ្ញុំផ្ទាល់នៅក្នុងវិស័យ rap មួយនេះ។ ហើយនៅក្នុងការបង្ហាញនៅផងដែរក៏គេថានឹងមាន special គេផងដែរចំពោះខ្ញុំផងដែរខ្ញុំស្មានតែបើ Next Level Star ចប់នៅសប្តាហ៍មុនហើយគឺចាំតែវគ្គ final ទេតែអត់ដឹងថាខាង The Next Level Star surprise អ្នកទាំងអស់គ្នាថានឹងមានវគ្គពិសេសនៅសប្តាហ៍នេះតែម្ដងខ្ញុំសង្ឃឹមថាវគ្គនេះប្រកាសជាប្លែកភ្នែកហើយទាក់ទាញដល់ fan fan ដែលគ្រប់គ្រងបេក្ខជនទាំង3នាក់នេះតែម្ដងតើអ្នកទាំងអស់គ្នាគិតថាបេក្ខជនអ្នកណានឹងលេចធ្លោនៅក្នុង music video នេះ?បើអ្នកទាំងអស់គ្នាដឹងសូម comment នៅខាងក្រោមឲ្យខ្ញុំបានដឹងផងអរគុណសម្រាប់ការតាមដានវីដេអូមួយនេះ។ Follow for more.